អឺសួស្តីអ្នកនរគ្នាអឺយើងមកបន្តលំហាត់តេតងជាមួយនឹងរលករបស់យើងណាយើងចូលដល់លំហាត់ទី22ហើយណាតេតងជាមួយនឹងយើងរកតម្រួតដដែលណាអូខេរកតម្រួតដដែលអញ្ចឹងកន្លែងនេះអ្នកទាំងអស់គ្នាត្រូវចាំតម្រងនៅពេលតម្រួតយើងបោកបញ្ចូលគ្នាបន្តិចទៀតវាមានតម្រងខុសខុសនឹងបន្តិចដែរណាអូខេឥឡូវខ្ញុំរំលឹកកន្លែងទៅដល់ហើយណាតម្រងរបស់វានឹងគឺតម្រងខ្ញុំសរសេរទៅនេះមានន័យថា y 1ស្មើឲ្យ a 1sin omega មានតែ omega ហើយបូកជាមួយនោះផាស់ដើរតិចទៀតវានឹងមានលាយx មកនៅជាមួយវាដែរណាមានលេខ x ហើយមានបូកអា phi 0នឹងទៀតណាអូខេមានលេខ x បូក phi 0លេខ x ហើយបូកនឹង phi 0ទៀតឥឡូវយើងមានត្រឹមតែអឺ omega ហើយបូក phi 0ឯណាអូខេហ្នឹងអឺអាទី2អាទី3ក៏តម្រងអញ្ចឹងដូចគ្នាដែរណាអូខេឥឡូវខ្ញុំសរសេរត្រង់ត្រឹមតែទី2ចឹងណាអូខេព្រោះវារឿងយូរបន្តិចកន្លែងហ្នឹងអញ្ចឹងខ្ញុំសរសេរត្រឹមតែទី2តម្រងរបស់វាហ្នឹងគឺអីគេពពុះតម្រងអឺអូមេហ្គាតេបូកអើ phi 0ណាអូខេកន្លែងហ្នឹងអូខេទី2ហ្នឹងអូខេអញ្ចឹងយើងបូកនេះពពុះតម្រងអូមេហ្គាតេតិចទៀតវាមានលាយ x មកជាមួយវាដែរណាលាយ x ហើយមាន phi 0ក៏ទុយទៀតកន្លែងហ្នឹងណាអូខេណាហ្នឹងអូខេអញ្ចឹងពពុះបូកតម្រងអាហ្នឹងណាអូខេយើងចំណាំតម្រងរបស់វាណាតិចទៀតវាមានតម្រងក៏យើងធ្វើប្រហែលអាហ្នឹងដែរណាយើងធ្វើប្រហែលគ្នាតែវាមានកា x វាមាន x លាយនៅក្នុងនឹងទៀតណាអូខេតែយើងធ្វើលំនាំដូចគ្នាទេយើងបូកបានច្រើនអញ្ចឹងដូចគ្នាណាអូខេវាមានតម្រងតើតម្រងអាតេតងជាមួយនឹងអាលាយ x ហ្នឹងវាយ៉ាងម៉េចទៀតអ្នកនេះចាំតាមដានវីដេអូក្រោយទៀតខ្ញុំប្រាប់អាតម្រងវាមាន x បញ្ចូលមកដែរហើយមានបូក phi 0ដែរណាអូខេអូខេតើឥឡូវខ្ញុំលុបអានេះចោលវិញឥឡូវយើងមានតម្រងត្រឹមតែ omega ហើយបូក phi 0ឯណាអូខេតោះអឺកន្លែងនេះអ្នកឃើញនឹងផ្លែកបន្តិចអឺរលករបស់យើងតម្រូតរបស់យើងគឺរលក3ហើយលើកមុនខ្ញុំបានប្រាប់អ្នកទាំងអស់គ្នាថាយើងអាចយកវាទៅបូកគ្នានឹងបានរហូតដល់ n ចាប់ពី2ឡើងទៅណាឥឡូវយើងមើលរបស់យើងវាមាន3ណាអូខេមាន3ដែលឃើញ y 1ស្មើកកតា2 pi t បូក pi លើ2គឺជាសង់ទីម៉ែត្រ y 2 sin ណាអូខេមានន័យថាអត់មានអីពីមុខហ្នឹងគឺ1ណាអ្នកនេះយល់ច្រឡំថា0ណាអូខេអ្នកខ្លះគាត់អត់ទាន់ដឹងថាអាហ្នឹងអត់មានអីហ្នឹងគឺ0អត់ទេណាអាហ្នឹងណាអូខេដោយសារនៅខាងមុខនោះជាផលគុណអញ្ចឹងផលគុណហ្នឹង1នៅជាមួយគេគឺអត់ទៅសេទេណាអូខេ1នៅជាមួយគេណាអូខេតន់ខ្ញុំនិយាយអត់តែបើវាជាលក្ខណៈផលបូកផលដកបានវា0តែផលគុណ1នៅជាមួយគេគឺអត់ទៅសេទេតន់ខ្ញុំនិយាយអត់ឧបមាថា x នេះមានន័យថានៅជាប់ x ហ្នឹងគឺមានគុណវា1ណាតន់ដល់នឹងអត់អាហ្នឹងគឺអត់ទៅសេហ្នឹងមិនមែនវា0គឺ1ណាបើវាអូខេបើផាត់បូកណាអូខេផាត់បូកផាត់ដកគេទៅសេអញ្ចឹងគេមកបូក1ឃើញនេះទៅសេ
តាន់តាន់ខ្ញុំនិយាយអត់តាន់ខ្ញុំនិយាយហ៎អូខេតែបើគេទៅសេតា x j អានឹងបញ្ជាក់ថាវាអត់មាន1ទេកន្លែងហ្នឹងគឺវាសូន្យណាអូខេកន្លែងហ្នឹងគឺបញ្ជាក់ថាវាសូន្យហើយបើគេអត់ទៅសេបូកអីហ្នឹងអ្នកទាំងគេយល់គួរដៅដែលខ្ញុំចង់និយាយកន្លែងហ្នឹងអត់ណាអូខេអញ្ចឹងមានន័យថាផលបូកផលដកគេទៅសេឲ្យផលគុណ1នៅជាមួយគេគេមិនចាំបាច់សរសេរទេកន្លែងហ្នឹងណាអូខេមិនចាំបាច់សរសេរទេកន្លែងហ្នឹងអូខេណាតោះទី2របស់យើង y3 sin កតា2 π t ដក π លើ2គឺជាសង់សម្ដែងដែរហើយសង់សំណងប្រេណាដែរណាអូខេប្រេណាដែរតោះយើងទៅមើលទាំងអស់គ្នាអ្នកទាំងអស់គ្នាឆ្ងល់លើកមុនបើ sin ទាំងអស់គ្នាបើកោសកោសទាំងអស់គ្នាណាអូខេបើកោសឲ្យកោសទាំងអស់គ្នាទៅយើងបូកទៅចេញកោសទៅវិញទៅក៏បានដែរមិនចាំបាច់ថាតើតា sin អ្នកដែលឃើញ sin សរិយឲ្យទៅជាកោសទាំងអស់អីឧបមាថា y1 កោសអនុគមកោស y2 កោសអនុគមកោសអ្នកទាំងអស់នេះមិនចាំបាច់ដូរវាទៅ sin ទេអ្នកទាំងនេះបូកតម្រងចេញមកកោសវិញដូរដែរអ្នកទាំងអស់គ្នាស្ដាប់ខ្ញុំតាន់ត្រឹមនឹងអត់បើ y1 ជាអនុគមកោស y2 ជាអនុគមកោស y3 ជាអនុគមកោសកោសទាំងអស់គ្នាអញ្ចឹងយើងបូកទៅចេញតម្រង sinusoid ចេញទៅគឺបែបដាក់កោសដូរដែរតាន់ខ្ញុំនិយាយត្រឹមនឹងអត់តែបើសិនជាវាមានកោសវាមាន sin លាយគ្នាបែបនេះយើងត្រូវដូរជម្រើសរបស់យើងយើងចង់យកទៅកោសក៏បានយើងចង់យកទៅស៊ីនក៏បានដែរកន្លែងហ្នឹងណាអូខេយើងចង់យកទៅកោសក៏បានតែដោយសារយើងមានអនុគមស៊ីនដល់ទៅ2អញ្ចឹងកោសវាមានតែឯងអញ្ចឹងយើងអាចដូរកោសមកចេញជាស៊ីនវិញបានណាអូខេយើងអាចដូរកោសមកចេញជាស៊ីនបានតោះខ្ញុំនិយាយអត់កន្លែងហ្នឹងបើកោសឲ្យកោសទាំងអស់បើស៊ីនឲ្យស៊ីនទាំងអស់ទៅយើងបូកគ្នាទៅបានហើយកន្លែងហ្នឹងណាអូខេតោះអញ្ចឹងយើងទៅដោះស្រាយទាំងអស់គ្នាអូខេអញ្ចឹងតម្រូវរបស់យើងហ្នឹងគឺយើងយក y1 បូក y2 ដដែលទេណាអូខេហ្នឹងអូខេគ្រាន់តែ y1 នេះវាអនុគមកោសអញ្ចឹងវាពិបាកយកទៅបូកជាមួយគេណោះអញ្ចឹងដើម្បីឲ្យបូកគេបានខ្ញុំបំលែងវាឲ្យទៅជាស៊ីននេះបំលែងទៅជាស៊ីនអូខេណាអ្នកទាំងអស់គ្នាទៀមទាចាំថាកោសអាល់ហ្វាបូកផៃលើ2ណាកោសអាល់ហ្វាបូកផៃលើ2មានន័យថាអាល់ហ្វាគឺ2ផៃតេហ្នឹងហើយហ្នឹងគឺជាអាល់ហ្វាណាតន់តន់ខ្ញុំនិយាយអត់កន្លែងហ្នឹងគឺចាប់ទុកជាអាល់ហ្វាអញ្ចឹងកោសអាល់ហ្វាបូកផៃលើ2ស្មើដកស៊ីនអាល់ហ្វាឃើញនេះចេញមកកន្លែងនេះគឺដកស៊ីនអាល់ហ្វាណាកន្លែងហ្នឹងចេញមកដកស៊ីនអាល់ហ្វាតន់តន់ខ្ញុំនិយាយទៅនឹងអត់អញ្ចឹងគឺចេញមកបានស៊ីនទាំងអស់គ្នាហើយអញ្ចឹងយើងអាចយកវាទៅបូកណាអូខេអនុគមស៊ីនុយស៊ុយដើម្បីយើងរក a ណាសរុបតែមុននឹងរក a សរុបយើងត្រូវរក a អី a x ហើយនឹង a y ណាអូខេតោះអញ្ចឹងតម្រងដូចអាមុនទេអ្នកទាំងអស់គ្នាគឺយើងរក a x a y ដើម្បីយើងត្រូវអីត្រូវរក a ណាអូខេតោះអូខេដើម្បីយើងត្រូវ a របស់យើងអូខេamplitude ណាអូខេ amplitude a គឺយើងរកតាមឬការ៉េនៃa ស្មើឬការ៉េ ax ការ៉េបូក a y ការ៉េណាអូខេអញ្ចឹងកន្លែងនេះអ្នកទាំងអស់គ្នាកន្លែងនេះខ្ញុំប្រាប់ហើយណាកន្លែងនេះ a របស់យើងហ្នឹងវាមានសញ្ញាដកពីមុខអញ្ចឹងមានន័យថា a ហ្នឹងគឺយើងស្មើដកមួយណាអូខេ a ហ្នឹងមានដកយកដកមានបូកយកបូកតន់តន់ខ្ញុំនិយាយអត់
អូខេមានដកយកដកមានបូកយកបូកអញ្ចឹងបើវាមានដកមានន័យថាគឺដកមួយហើយណាបាទសរសេរហ្នឹងគឺលេខ1កន្លែងហ្នឹងអញ្ចឹងដក1អានេះអត់មានបូកអីអត់មានដកអីទេអញ្ចឹងមានន័យថារបស់វា0ណាផាសដើមរបស់វា0កន្លែងហ្នឹងតោះណាស្ដៀងដូចអាមុននេះអ្នកចាប់អាមុនបានអាហ្នឹងអត់ចោតជាបញ្ហាអីទេគាត់តែយើងដូរអាកោសម៉ាស៊ីនហ្នឹងតែហ្នឹងយើងគីចាំរូបមុនណាអូខេបើយើងអត់ចាំរូបមុនយើងចេះគូណាអូខេគូវាអាប្រើតាក់ទងជាមួយនឹងត្រីកោនមីតកាន់តែល្អណាអូខេយើងចំណាញ់ការចងចាំរបស់យើងបានណាអូខេបានខ្លះដែរហ្នឹងមានតែយើងគូសវាទៅមានតែកោសអាល់ហ្វាបូកផៃលើ2នៅតាណាកោសដកផៃកោសផៃលើ2ដកអាល់ហ្វានៅតាណាណាឬស៊ីនក៏បានបងអ្នកចេះគូសហ្នឹងក៏កាន់តែល្អណាអូខេតែឥឡូវខ្ញុំអត់និយាយរឿងអាហ្នឹងទេណាអូខេអាហ្នឹងចាំពេលទៅនេះចាំខ្ញុំនិយាយប្រាប់តាក់ទងជាមួយនឹងកោសដកកោសនៃដកអាល់ហ្វាកោសអាល់ហ្វាបូកផៃលើ2អីនេះចាំខ្ញុំនិយាយនឹងក្រោយឥឡូវថ្ងៃនេះខ្ញុំបដោតទៅលើតាក់ទងជាមួយនឹងបូកណាអូខេតម្រូតរបស់យើងហើយយើងត្រឹមតែប្រើរូបមន្តប៉ុណ្្នឹងឯងកុំឲ្យអ្នកអស់យូរណាបើគ្រូរំលឹកដល់អង្គទៀតវារៀងវែងឆ្ងាយណាឥឡូវខ្ញុំអត់វែងឆ្ងាយដល់អង្គទេគឺគាន់តែរក A ហើយរក A ត្រូវរក AX ហើយនឹង AY អញ្ចឹងដោយសាររលករបស់យើងមាន3អញ្ចឹង A របស់យើងហ្នឹងគឺយើងប្រើបូក3តង់ណាអូខេបូក3តង់ Y ក៏អញ្ចឹងដូចគ្នាដែរ AY ក៏បូក3តង់ AX ក៏បូក3តង់អញ្ចឹងអ្នកទាំងអស់គ្នាដឹងហើយ AX ប្រើជាមួយកោស AY ប្រើជាមួយស៊ីនណាហើយមុនមិញខ្ញុំបាននិយាយម្ដងហើយថា A របស់យើងហ្នឹងគឺវាមានសញ្ញាដកមុខអញ្ចឹងគឺយើងយកដក1ណាកន្លែងហ្នឹងណាអានេះអត់មានផាសដើមគឺ0កន្លែងហ្នឹងណាអូខេតោះបន្តទៅទៀតអូខេតោះ AX ស្មើ A1 កោសនៃ Phi 01បូកឲ្យ A2 កោសនៃ Phi 02បូកឲ្យ A3 កោសនៃ Phi 03អញ្ចឹងអាទី1មិញហ្នឹង A របស់វានឹងគឺស្មើដក1ណាដូចខ្ញុំនិយាយប្រាប់អ្នកទាំងអស់គ្នាគឺដក1ណាពេលកន្លែងហ្នឹងគឺដក1អញ្ចឹងកោស0អានេះកោសផៃលើ2អានេះកោសដកផៃលើ2លើកមុនខ្ញុំបានប្រាប់អ្នកទាំងអស់គ្នាហើយណាឲ្យតែកោសសេះហើយគុណនឹងផៃលើ2ណាកោសលេខសេះគុណនឹងផៃលើ2កោសហ្នឹងគឺដឹងតែ0ទាំងអស់អូខេតន្តន្តខ្ញុំនិយាយអត់លេខសេះហ្នឹងកន្លែងហ្នឹងអូខេលេខសេះហើយមានន័យថាគុណជាមួយនឹងអីកន្លែងហ្នឹងខ្ញុំសេះកាត់ខ្ញុំថាសេះណាអូខេសេះហ្នឹងហើយទៅគុណជាមួយនឹងអីគុណនឹងផៃនៅលើ2កន្លែងនេះគឺដឹងតែ0ទាំងអស់ណាអូខេមិនថាសញ្ញាដកសញ្ញាបូកអីហ្នឹងខ្ញុំរំលឹកឡើងវិញណាអូខេកោសកន្លែងនេះគឺ0ទាំងអស់អ្នកចាំបានមុំពិសេសហ៎ព្រោះអ្នកខ្លះគាត់អត់ទាន់ចាំទេណាអូខេកោសតាក់ទងនឹងលេខសេះហើយគុណនឹងផៃហើយនៅលើ2គឺដឹងតែ0ណាអូខេអញ្ចឹងកន្លែងនេះគឺអានេះដកក៏វា0ដែរអានេះក៏0ដែរណាអញ្ចឹងកោស0ស្មើប៉ុន្មានកោស01 1គុណនឹងដក1វាចេញដក1តដែរណាតន់តន់ខ្ញុំទៅនឹងអស់ឡើយហ្នឹងអូខេណាអានេះខ្ញុំបាននិយាយវីដេអូមុនហើយណាអូខេអញ្ចឹងខ្ញុំគាត់រំលឹកខ្លះទេអញ្ចឹងកន្លែង AX ស្មើដក1ណាຂະຫນາດនេះយើងគិតជាសង់ទីម៉ែត្រតោះបន្តទៀតចូលដល់ A អី Y អញ្ចឹង Y របស់យើងស្មើ A1 sin នៃ Phi 01បូកឲ្យ A2 sin នៃ Phi 02បូកឲ្យ A3 sin នៃ Phi 03ហ្នឹងលោកយើងមានបីយើងបូក3មាន4បូក4មាន5បូក5ណាអញ្ចឹង
អានីមួយនីមួយគឺដូចមុនដដែលណា V0 នីមួយនីមួយក៏ដូចមុនដដែលទេណាអញ្ចឹងលើកមុនស៊ីនខ្ញុំបាននិយាយប្រាប់អ្នកទាំងអស់គ្នាហើយស៊ីន0គឺ0ឲ្យតែស៊ីនណាអូខេអត់មានភាពបែងចង់សេះចង់គូក៏ដោយណាអូខេលេខប្រមាណក៏ដោយស៊ីនរបស់យើងហ្នឹងគឺដឹងតែ0នេះស៊ីនអត់មានជាប្រភេទនេះស៊ីនដាក់ជារូប9ចុះអនផៃគឺដឹងតែ0រហូតអត់មានភាពបែងអាហ្នឹងណាអូខេនេះតម្រូវគឺអត់មានភាពបែងទេអញ្ចឹងគឺ0ណាគឺ0រហូតណាអូខេតោះអានេះគឺ0អស់ហើយកន្លែងម្ដុំនេះគឺ0ស៊ីន90ស៊ីន90គឺ1ណាអូខេស៊ីន90គឺ1ណាអូខេលើកមុនខ្ញុំបានប្រាប់អ្នកទាំងអស់គ្នាតាក់ទងរបៀបចាំមុំណាអូខេព្រោះលេខសេះលើកមុនខ្ញុំស៊ីនបន្តិចណាអូខេស៊ីនហើយលេខសេះណាអូខេនេះខ្ញុំសេះកាត់ណាខ្ញុំសេះតែសេះទេណាវាសាប្របាក់សេះអញ្ចឹងសេះហើយផៃនៅលើ2ណាកន្លែងហ្នឹងវាមានបូកផងវាមានដកផងណាតើខ្ញុំនិយាយអត់វាអាចបូក1វាអាចដក1កន្លែងហ្នឹងណាអូខេវាឆ្លាស់គ្នាអ្នកនរអស់នេះរាប់មើលទៅវាឆ្លាស់គ្នាណាអូខេវាឆ្លាស់គ្នាពីវីដេអូមុនអ្នកនរអាចទៅមើលវីដេអូមុនណាអញ្ចឹងខ្ញុំគាន់តែបញ្យល់សារសើទេកន្លែងហ្នឹងណាព្រោះតម្លៃស៊ីនហ្នឹងវាអាចចេញបូកវាអាចចាញ់ច្រឡំវាអាចចេញបូកវាអាចចេញដកណាតើនេះកន្លែងហ្នឹងអូខេណាអូខេតែរបស់យើងកន្លែងនេះគឺដាក់សញ្ញាដកអញ្ចឹងកន្លែងនេះគឺបញ្ជាក់ថាដក1ណាស៊ីនហ្នឹងគឺស៊ីនដកអាល់ហ្វាស្មើដកអាល់ហ្វាណាស្មើដកស៊ីនអាល់ហ្វាអញ្ចឹងគឺដក1ហើយនេះបូក1អញ្ចឹងគឺអស់ហើយណាអស់ហើយអានេះអស់ហើយអានេះទូទាត់មែនទេអស់អានេះ0ដែរអញ្ចឹងអស់លេខណាអញ្ចឹងគឺស្មើ0ណាតោះអញ្ចឹងយើងទៅមើលអីគេយើងទៅមើលអីគេយើងទៅមើលយើងត្រូវអាណាអូខេយើងត្រូវអារអារបស់យើងគឺស្មើរឹសការ៉េនៃ ax ការ៉េស្មើដក1បូកឲ្យ a y ការ៉េ0ណាអូខេលេខការ៉េហ្នឹងអូខេអញ្ចឹងគឺលទ្ធផលចេញមកគឺ1ណា a យើងស្មើ1ណាអានេះដូចខ្ញុំប្រាប់អ្នកទាំងអស់គ្នាហ្នឹងដោយសារយើងវីដេអូមុនហ្នឹងខ្ញុំបានប្រាប់អ្នកទាំងអស់គ្នាយើងអាចចាប់ម្ដងទី2អាណាដែលឈោមផាស់ហ្នឹងយើងចាប់ពីមុនទៅណាអូខេចាប់ម្ដងទី2ហ្នឹងតោះណោះចាប់ម្ដងទី2ណាឧបមាថារលករបស់យើងនេះអ្នកទាំងអស់គ្នាមើលនេះអាផាស់នេះអានេះបោះទី2ត្រូវអត់នេះបោះទីម៉ានអានេះបោះទី3អាហ្នឹងគេហៅតែឈោមផាស់គ្នាអញ្ចឹងឈោមផាស់គ្នាអ្នកទាំងអស់គ្នាស៊ីសងអាហ្នឹងទៅគឺអស់ហើយអញ្ចឹងក៏បានដែរស៊ីសងម្ដង2ម្ដង2អញ្ចឹងក៏បានដែរចាប់ម្ដង2 2សម្លឹងមើលអាណាដែលផាស់ឈោមគ្នាអានេះផាយលើ2នៅខាងលើអានេះដកផាយលើ2នៅខាងក្រោមអញ្ចឹងមានន័យថា y ទី2ជាមួយនឹង y ទី3ណាអូខេស៊ីសងគ្នាគឺអត់មានរលកទេអាហ្នឹងគឺបាត់ហើយអញ្ចឹងយើងនៅសល់អាសរុបរបស់យើងនេះនៅសល់ស្មើអីគេស្មើជាមួយនឹងអាទីច្រឡំគូដល់នេះស្មើនឹងអាទី1នេះស្មើនឹងអាទី1តោះខ្ញុំនិយាយអត់ស្មើនឹងអាទី1អាចធ្វើបែបហ្នឹងក៏បានដែរណាផ្គុំម្ដង2 2ក៏បានរមម្ដង2 2ក៏បានតោះខ្ញុំនិយាយអត់អានឹងសម្រាប់តែយើងបានឈោមផាស់គ្នាអញ្ចឹងឯងយើងរកទៅបានលឿនណាតែបើអត់ឈោមគឺយើងរកធម្មតាដូចខ្ញុំធ្វើបែបហ្នឹងទៅបើវាអត់ឈោមគ្នាណាយើងធ្វើបែបហ្នឹងទៅតន់ខ្ញុំនិយាយអត់បើឈោមយើងគុំម្ដងពីរពីរសម្លឹងមើលអាណាដែលឈោមហ្នឹងចាប់អាហ្នឹងមុនទៅពេលតន់ខ្ញុំនិយាយទៅហ្នឹងអត់អូខេណាហ្នឹងយើងអាចធ្វើបានរបៀបផ្សេងទៀតណាអូខេ
โอเคมันตามระเบียบนึงตีเนาะโอเคต่อจัง a ยังคืนไงนะ a ยังคืนเฮ้ยโอเคยังคืน a รู้ใจเฮ้ยผ่าดามโอเคยังเราผ่าดามนะเตะเติมจมูกเราผ่าดามผิดนะโดยซา a x สมาดอมุ้ย a กระดิ่งส่งถัดเลย a d นะโอเคจังนอมเอ้ยฟิสโรสมาพายจำขยมประโยชน์ในสมองปรนัยละมองเนี่ยเราเนี้ยเห็นไหมจำขยมประโยชน์ในกลายหนึ่งมองนะจังดูชนะอีกไรสมาซินปีไพเต้บกไพเนี่ยขนาดยังกระติสังจะมาไม่ยังบานปรับเนี่ยนะถ้าขยมประโยชน์ในสมองปรนัยนะคือสมองโอเคเพลงต่อนะสมองปรนัยโอเคต้องสมองต่อតាក់ទងជាមួយនឹងសំណងរបស់យើងយើងសងទៅតាមផាសដើមរបស់វានោះអូខេទៅតាមផាសដើមរបស់យើងនោះណាអញ្ចឹង y ទី2 y ទី2វាអូខេផៃលើ2ផៃលើ2ទៅខាងលើណាអូខេនេះត្រូវគេផៃលើ2 90ទៅខាងលើណាដល់ពេលអាទី3របស់យើងហ្នឹងគឺហ្មងដកផៃលើ2អញ្ចឹងវានៅខាងក្រោមអាទី3នេះហ្នឹងគេហៅតែឈោមគ្នាត្រូវអត់ណាអូខេបើយើងយកវាដកគ្នាទៅវាឃើញផៃណាឃើញដកផៃក៏បានដែរអានឹងគេហៅថាឈោមហើយតោះខ្ញុំនិយាយអត់អញ្ចឹងអា2នាក់ហ្នឹងដូចបាត់អស់ហើយអា2នាក់ហ្នឹងបាត់អស់ណាអញ្ចឹងឃើញលទ្ធផល a យើងហ៎ a យើងវាស្មើអីគេណាអូខេ a យើងស្មើអីa យើងស្មើជាមួយនឹង a1 ណាអូខេ a យើងស្មើ a1 ណាអូខេអញ្ចឹងស្មើនឹង a1អញ្ចឹងយើងអាចនិយាយបានថា y សរុបរបស់យើងហ្នឹងគឺស្មើជាមួយនឹង y 1ក៏បានព្រោះអា y នោះវាអស់ហើយណាស្មើដកអីគេដកស៊ីនឯងមែនដកស៊ីនឯងចេះក៏បានណាអូខេដកស៊ីនឯងអឺពីផៃចេះក៏បានអូខេណាចេះក៏បានហើយអ្នកទាំងនេះឆ្លើយអត់ចុះអាតម្រួតរបស់ខ្ញុំនេះមិនអត់មានដកផងโอเคนี่มีอันมีดอกกลายนี่มีอันมีดอกดอกខ្ញុំប្រាប់អ្នកទាំងអស់គ្នាតែចាប់ម្ដងទី2ហើយចាប់អាណាដែលឈមហ្នឹងចាប់អាហ្នឹងមុនវាមកឃើញដកអញ្ចេះអ្នកទាំងអស់គ្នាវាដកមែនតែវាអត់មានកតុយអីនៅពីក្រោយទេព្រោះអាកតុយអីនៅពីក្រោយហ្នឹងវាអាចលៃវាឲ្យចេញសញ្ញាដកបានណាតោះខ្ញុំនិយាយអត់អូខេណាឥឡូវខ្ញុំចង់ប្របាត់ផៃនេះក៏បានដែរខ្ញុំចង់ប្របាត់ផៃនេះក៏បានដែរណាហើយមិញខ្ញុំអត់ប្រាប់អ្នកទាំងអស់នេះថាខ្ញុំបញ្យលអាតកតងម៉េចយើងយកមន្តរតតាមតង់យកកន្លែងដែលខាត a y ចែក a x មន្តរតដូចមុនទៅដោយសារកន្លែងនេះវាអត់ឋិតនៅលើកត្រង់ណាមួយច្បាស់ទេវាឋិតនៅលើ a x a y តែម្ដងណាតែរបស់យើងជាក់ស្ដែងគឺឋិតទៅលើ a x អញ្ចឹងមិនចាំបាច់ទៅរតាមតង់អីនោះក៏បានដែរយើងអាចមើលនឹងភ្នែកតែមុននឹងមើលនឹងភ្នែកអ្នកនរនេះត្រូវគូសិន ax ច្រឡំ ax a2 ទៅលើវា90 a3 វាចុះក្រោមវាដកផៃលើ2ណាអញ្ចឹងស៊ីសងគ្នាដោយសារ a វាដូចគ្នាស៊ីសងគ្នាទៅអស់ហើយតន្តោះខ្ញុំនិយាយអត់ហើយផាសដើមយើងហ្នឹងយើងមិនគិតពី a d នៅខាងស្ដាំមកនេះមិនគិតមកនេះអញ្ចឹងមើលទៅឃើញហើយ180ហ្នឹងយើងបូកចឹងផាសដើមនេះគឺ180ហ្នឹងយើងមើលបែបហ្នឹងយើងមើលធៀបជាមួយនឹង a ហ្នឹងណាអ្នកនរនេះតន់ខ្ញុំនិយាយអត់មើលធៀបជាមួយនឹង a ហ្នឹងគឺឃើញ phi 0របស់វាហើយតែប៉ុណ្្នឹងក៏បានដែរណាអូខេហើយ
មុនមាញ់នេះមិនអឺកន្លែងនេះមិនដកណាអូខេបើអ្នកទាំងអស់គ្នាចង់ឲ្យវាចេញដកអ្នកទាំងអស់គ្នាប្របាត់ថៃនឹងមកណាអ្នកទាំងអស់គ្នាចាំរូបមុននេះក៏បានដែរបើអ្នកដល់ចេះមើលក៏បានដែរណាអូខេណាអូខេអឺស៊ីនេអីអូខេស៊ីនេផៃផៃបូកអាល់ហ្វាណាអូខេស៊ីនេផៃបូកអាល់ហ្វាស្មើអីអូខេស្មើអីរូបមុនរបស់វាណាស្មើអីដកស៊ីនអាល់ហ្វានឹងអូខេចង់ប្របាត់ផៃវាចេញដកដូចអាយើងធ្វើមួយមួយនេះអត់នេះឃើញដូចគ្នាអត់ដកស៊ីនអាល់ហ្វានឹងដកអាល់ហ្វាហើយអាល់ហ្វារបស់យើងនឹងគឺចាប់ទុកដូចជា2ផៃនឹងចេញទេចង់ឲ្យចេញដកក៏បានដែរប្របាត់តែកតុយវាទៅវាចេញដកហើយតន់តន់ខ្ញុំនិយាយអត់វាដូចតែគ្នាទេកន្លែងហ្នឹងណាតន់តន់ខ្ញុំនិយាយអត់ណាអូខេណានឹងនឹងរូបមុនរបស់យើងណាហើយបើអ្នកអត់នេះតាក់តោកនឹងអារូបមុននេះអ្នកដល់គូណាអូខេបើយើងចេះគូគាត់ល្អមានន័យថាអាកន្លែងនេះມັນផៃត្រូវអត់មុំផៃដល់ពេលអឺផៃបូកអាល់ហ្វាថែមមកមុខនេះអញ្ចឹងមានន័យថាកាត់ត្រង់នឹងស៊ីនមិនចេញដកអញ្ចឹងបានគឺខ្ញុំដាក់ដកកន្លែងហ្នឹងណាអូខេណាឬអ្នកចាំទៅរូបមុនទៅក៏បានដែរណាມັນជាបញ្ហាណាអូខេបើចេះគូកាន់តែប្រសើរណាអូខេនេះចឹងតាក់តងសំណងប្រណែលមិញរួចរាល់អស់ហើយអាក្រហមហ្នឹងគឺតំណាងឲ្យអាសរុបរបស់យើងណាដោយសារសរុបវាស្មើនឹង A1 ហ្នឹងណាអូខេសរុបហ្នឹងវាស្មើជាមួយនឹង A1 ណាវាមកខាងនេះអូខេណាអញ្ចឹងវីដេអូរបស់យើងគឺចប់តែប៉ុណ្្នឹងណាអូខេអរគុណច្រើនអ្នកនរនេះជូនពរសុខភាពល្អណាទទួលបានលទ្ធផលល្អដើម្បីត្រៀមប្រឡងការងារនិងមុខរបរផ្សេងៗណាអរគុណច្រើនអ្នកនរនេះ